កន្លែងអ៊ីតនេ space ធំហ្នឹងមែនទេ? ចា។ ចឹងពូអង្គុយបានណា? អង្គុយបាន។ អង្គុយបានទេ? ចា។ អង្គុយទៅនេះបានទេ? ចា។ អង្គុយទៅនេះបានទេ? អង្គុយនេះ។ ទៅនេះបានទេ? ទៅនេះ។ យកទៅនេះ។ នេះ។ សុំទៅនេះតិចបានទេ? អត់ទេឡើយនេះ។ ផុតបន្តិចបានទេ? អត់បានទេ។ អញ្ចឹងគូតពូធំហ្មង OK អឺអង្គុយនេះណាសុកហ៎? អត់ទេអត់សុខផង។ អឺដៃពូមានពូហ្នឹងឯងអី? អត់ទេមកពីមានទូរស័ព្ទ។ មានទូរស័ព្ទហ៎? ចា។ អឺពូក៏ដូចប៉ា។ អត់ដូចគ្នា។ តែថាពូក៏ប្រុសប៉ាក៏ប្រុសចាមានមហាជនជាច្រើនគាត់ថាពូមិនសមហើយគេថាអ៊ីអ៊ីអត់ចូលចិត្តពូធុញពូតាមពិតទៅអ៊ីអ៊ីពិតជាមានការចាប់អារម្មណ៍លើពូមែនអត់ហើយកំហុសគ្រប់យ៉ាងដែលធ្វើឲ្យអ៊ីអ៊ីអត់ទៅនិយាយមួយពូចេះតែខ្លាចពូហើយហៅពាក្យថាពូហ្នឹងគឺដោយសារតែម៉ាក់ប៉ាមែនអត់? ចា។ អញអស់និយាយមក ទីបំផុតឡើងឡានហើយអូក្តីសង្ឃឹមអ៊ី ចា។ តនេះហ៎? ទៅនេះ។ អឺម៉ាក់ប៉ានៅណាហ៎? អត់ទេបើទៅធ្វើការងារនៅក្រោយបាត់ហើយ។ អូអញ្ចឹងកន្លែងអ៊ីតនេ space ធំហ្នឹងមែនទេ? ចា។ ចឹងពូអង្គុយបានហ៎? អង្គុយបាន។ អង្គុយបានទេ? ចា។ អង្គុយទៅនេះបានទេ? ចា។ អង្គុយទៅនេះបានទេ? អង្គុយនេះ។ ទៅនេះបានទេ? ទៅនេះ។ យកទៅនេះ។ នេះ។ សុំទៅនេះតិចបានទេ? អត់ទេឡើយនេះ។ ផុតបន្តិចបានទេ? អត់បានទេ។ អញ្ចឹងគូតពូធំហ្មង OK អឺអង្គុយនេះណាអ៊ីនៅឯង? នៅតែឯង។ អត់សុកហ៎? អត់ទេអត់សុខផង។ អឺដៃពូមានពូហ្នឹងឯងអី? អត់ទេមកពីមានទូរស័ព្ទ។ មានទូរស័ព្ទហ៎? ចា។ អឺអ៊ីពូចង់សួរពី3សំណួរបានទេ? បាន។ អត់ប្រកាន់ទេ? ប្រកាន់ទេ។ ចឹងញ៉ាំមួយមើលអ៊ីមែនតើទៅអ៊ីអត់ដែលថតមួយមនុស្សប្រុសអីអញ្ចឹងទេមែនទេពីដើមមក? ដែរថតតា។ បែបស្និទ្ធអញ្ចឹង? ដែរតា។ តែមួយណាគេឡើយមកតែមួយណាគេ? អូប្រុសខ្ញុំ។ អញ្ចឹងអត់ដែលថតមួយពូមែនទេ? អត់ដែរ។ អញ្ចឹងដូចត្រូវឯពូក៏ដូចប៉ា។ អត់ដូចគ្នា។ តែថាពូក៏ប្រុសប៉ាក៏ប្រុសចាអ៊ីសុំឆ្លើយដោយត្រង់ហ្មងអ៊ីអ៊ីគុំអ្នកលៀមហ្នឹងណា? ចា។ ច្បាស់ណា? ច្បាស់។ បាទអត់ដែលលៀមទេណា OK អឺមានមហាជនជាច្រើនគាត់ថាពូមិនសមហើយគេថាអ៊ីអ៊ីអត់ចូលចិត្តពូធុញពូតាមពិតទៅអ៊ីអ៊ីពិតជាមានការចាប់អារម្មណ៍លើពូមែនអត់? ចា។ ហើយកំហុសគ្រប់យ៉ាងដែលធ្វើឲ្យអ៊ីអ៊ីអត់ទៅនិយាយមួយពូចេះតែខ្លាចពូហើយហៅពាក្យថាពូហ្នឹងគឺដោយសារតែម៉ាក់ប៉ាមែនអត់? ចា។ ហើយក៏ពិតទៅអឺរឿងរ៉ាវគ្រប់យ៉ាងទាំងអស់ជាការយកច្រឡំហ្នឹងមែនទេ? អត់ទេ។ អូជាជួយរឿងចៃដន្យមែនទេ? អត់ទេ។ អញ្ចឹងវាជាបុណ្យកុសលដែលពួកយើងបានជួបគ្នាហើយពូគិតអញ្ចឹងណាមានន័យថាជាបុណ្យកុសលយើងធ្លាប់ធ្វើល្អមួយគ្នាពីជាតិមុនមកធ្វើឲ្យជាតិនេះពួកយើងបានជួបគ្នាអញ្ចឹងណា។ បងកសលមក។ បុណ្យកុសលមានថាសេចក្តីល្អដែលយើងធ្លាប់ធ្វើវាជាមួយគ្នាកាលពីជាតិមុនហ៎អញ្ចឹងណា។ មិនក៏ដឹង។ ហើយដោយសារតែពូមើលទៅដឹងបណ្ដោយ។ មិនក៏ដឹង។ ដោយសារតែពូក៏ដូចប៉ាអឺមែនតើអ៊ីចូលចិត្តផាត់ម្សៅហ្នឹងមែន? ជួយចិត្ត។ នេះអាហ្នឹងស្អីគេអ៊ី? ម្សៅផាត់របស់ម៉ាក់ខ្ញុំផាត់ cushion។ អូហ្នឹងទៅ brand ថ្មីឬមិន? ចាផាត់ទៅសមុខហើយចូលក្នុងមុខទៀត អ ម្សៅចូលក្នុងមុខ។ ម្សៅចូលក្នុងមុខហ៎គឺខុសពីកោសខ្យល់ដល់ណា? អត់កោះខ្យល់ទេ។ អអានេះផាត់បានតែប្រុសទេ? ផាត់បាន ផាត់បានតែស្រីទេ? អត់ទេស្រីប្រុសផាត់បានដូចតែគ្នា។ តែជាមុខពូចេះផាត់កើតអត់? ផាត់បាន។ តែអ៊ីផាត់តិចបានទេ? ថ្នមថ្នម។ ផាត់តិចបានទេចេះផាត់អត់? ផាត់បានតែត្រូវយកមកមួយទៀតនេះរបស់ខ្ញុំ។ អើជាមួយទៀតចឹងសុំមកនេះយ៉ាណានេះហ្នឹង។ អត់ទេបើពូផាត់ខ្លាំងនេះ។ អានេះហ៎? អានេះ21អានេះ23។ OK ចឹងផាត់ឲ្យពូតិចហ្នឹង។ ពូយកដៃពូផាត់ខ្លួនឯង។ ងាប់ឲ្យពូអត់ចេះផាត់មកហ្នឹងឃើញពូ មានអីយកដៃតបឲ្យខ្លួនឯង។ ឥឡូវសាកតបឲ្យពូមើលតិចតប ស្រួលតាស្រួលជាងម៉ូតូទៀតហ៎។ មែន? មែន។ អើយយីមែនអី? មែន។ អញ្ចឹងផាត់ឲ្យពូមើលតិចចង់ដឹងស្រួលមិន បាក់ថ្មី។ បើកថ្មី អាថ្មី ទ្របនេះតាលុយម៉ាក់តា ចាំខ្ញុំប្រា Sorry, sorry. មកហ្នឹងតើគេដាក់ដៃចូលអញ្ចឹងហ៎ ដាក់ដៃចូលអញ្ចឹងអត់ដាក់ទៅវាជ្រុះ អឺ ហើយបកអានេះ បកហ្នឹងហ៎ ធ្វើអញ្ចឹងហើយយកតបចែក មើលថាតើពួតទីមក តបអញ្ចឹងតបស្នំស្នំក៏បានខ្លាំងខ្លាំងក៏បានដែរ តបញៀងទៀតនេះអានៅ មានអី Dalu. Sorry, ហើយ sorry. មើលអ៊ីជួយប្រមូលលទ្ធផលម៉ាក់តិចមើល ប្រម៉ូទ ហ្នឹងហើយមានថាជួយផ្សព្វផ្សាយតិចមើល ខ្ញុំសិតចេះពាក្យផ្សព្វផ្សាយ សំណាងហើយមានពូនៅចិត្តអត់ពីប៉ាអត់ពីម៉ាក់ទៅមានពូនេះឯងយល់ទេបងប្អូនអរនេះនេះគឺជា cushion របស់ម៉ាក់អ៊ីសម្រាប់បងប្អូនដែលជាសិស្សសាលាយុវជនយុវចាស់ទាំងអស់គ្នាដែលចូលចិត្តផាត់មុខខ្ជូតជូតស្អាតស្អាតដូចខ្ញុំដូចអ៊ីហ្នឹងបងប្អូនអរគ្នាអាចរកទិញបានតាម page របស់ម៉ាក់អ៊ីក៏បានឬក៏បងប្អូនអរគ្នាអាចទំនាក់ទំនងតាមលេខទូរស័ព្ទខាងលើនេះក៏បានបាទ។